ជាសូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាតែបព្រឹកច្រៀងរួមលោកក្រៃឆាកឡើងសប្បាយគ្រប់គ្រងជាដាវីតយ៉ាងពេញទំហឹងនៅកីឡាឋានជាព្រឹត្តិការណ៍ពិធីបិទកីឡាជាតិចារលើកទី3នឹងកីឡាជាតិជុនពិការលើកទី1 ឆ្នាំ2022បានបញ្ចប់ទៅដោយជោគជ័យនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022ជាជាមួយនឹងផ្ទាំងទស្សនីយភាពដ៏អស្ចារ្យនៅវត្តមានកម្ពូលតារាចម្រៀងល្បីៗលំដាប់ប្រទេសជាច្រើនរូបចាំដើម្បីបង្ហាញខ្លួនច្រៀងជានឹងសម្ដែងក្នុងព្រឹត្តិការណ៍ដ៏កក្រើកមួយនេះជាការច្រៀងនិងសម្ដែងរបស់កម្ពូលតារាចម្រៀងជាល្បីៗក្នុងព្រឹត្តិការណ៍ខាងលើច្បាប់ ទៀងចាក្រសែចាក់ខោរបស់ថ្នាក់ដឹកនាំកម្ពូលកម្ពូលចាក៏ដូចជាទស្សនិកជនដែលបានទៅទស្សនានៅកីឡាឋានផ្ទាល់ចាស្រែកហូចាស្រែកហូកងរំពងចាប្រកបដោយអារម្មណ៍រំភើបសប្បាយរីករាយជាខ្លាំងចឹងងារមកតារាចម្រៀងតែបព្រឹកវិញចាតបិតថានាងកំពុងមានផ្ទៃពោះចាំមិនអាចឡើងសម្ដែងលើឆាកបានចាប៉ុន្តែ ចាប៉ុន្តែតារាស្រីរូបនេះចាបានទៅចូលរួមកម្មវិធីខាងលើដល់កីឡាឋានជាតិជាពិសេសចាពេលដល់វគ្គចាជាដេវីតចាឡើងច្រៀងតែបព្រឹកចាបញ្ចេញកាយវិការគ្រប់គ្រងយ៉ាងពេញទំហឹងដោយការច្រៀងតាមផងចារួមលក់ផងចានៅក្រោមឆាកយ៉ាងរីករាយបំផុតចា ចាត់បល់ខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា